ការបង្ហាញជូនមួយពាក់ព័ន្ធទៅនឹងការកំទេចនៅអាគារមួយចោលគឺក្នុងមួយព្រឹកថ្ងៃប៉ុណ្ណោះអាគារនេះគឺមានកម្ពស់ដល់ទៅ17ជាន់ចំណែកក្នុងនោះដែរគឺសន្តិការគេចំណាស់នេះមានឈ្មោះថា Lucina Palace ស្ថិតនៅក្នុងទីក្រុង New Orleans ហើយត្រូវបានគេប្រើប្រាស់ក្របបែកបន្ទុះនិងកំទេចចោលទុកនៅសល់ត្រឹមតែខ្សែខ្មៅខ້ອຍទម្លងប៉ុណ្ណោះនៅក្នុងការកំទេចសន្តិការគេនេះចោលគឺគេបានប្រើប្រាស់នៅលើទូប្រមាណជា400តោននិងដាក់នៅបំពាក់ទីពេញសន្តិការគេហើយមូលហេតុដែលនាំឲ្យមានការកំទេចនេះដោយសារតែគេត្រូវធ្វើការធ្វើផ្លូវចេញចូលទៅកាន់មន្ទីរពេទ្យ University Medical Center ដែលត្រូវតែសាងសង់រួចហើយសន្តិការគេចំណាស់នេះគឺស្ថិតនៅទីតាំងមួយផ្សេងផងដូច្នេះហើយទើបមានការកំទេចចោលនេះទស្សនានៅក្នុងរូបភាពគឺសម្រាប់ការកំទេចចោលនេះគឺនៅក្នុងតែមួយប្រភេទណែចាហើយកំឡុងពេលនៃការកំទេចសូមបញ្ជាក់ផងដែរថាគឺមានអ្នកទេសនាជាច្រើនមែនតើដូចតែការកំទេចទៀតគឺខ្លាយតែគឺក៏គេទៅទេសនាដែរហើយជាពិសេសទៅទៀតនោះគឺចំពោះអាគារនេះផងដែរសូមជម្រាបជូនផងដែរថាឥឡូវនេះគឺចំពោះការកំទេចនៅបណ្ដាប្រទេសមួយចំនួនមិនចាំបាច់នៅក្នុងការវាយកំទេចទេគឺគេប្រើប្រាស់ត្រឹមតែគ្រឿងផ្ទុះតែប៉ុណ្ណោះគឺមួយប្រភេទណែសន្តិការគេនោះនឹងអាចរៀបដល់ដីឬក៏អាគារដែលមានកម្ពស់ខ្ពស់នោះអាចរៀបដល់ដីបានចានេះគឺជាអ្វីដែលយើងឃើញថាឥឡូវនេះកាន់តែទំនើបហើយសម្បីតែការកំទេចអាគារនេះមិនចាំបាច់មានការដំទេគឺវាអាចខ្ទេចតាមរយៈការប្រើប្រាស់គ្រឿងផ្ទុះនេះក៏ប៉ុន្តែគ្រឿងផ្ទុះនេះក៏គេមិនមានធ្វើឲ្យប៉ះពាល់ដល់អ្នកនៅជុំវិញនោះដែរគឺមិនប៉ះពាល់ដល់អាគារដែលនៅជុំវិញនោះទេចា